Let's get started. First, let's pray together. Chẳng dương mình chào đám chung mối kia hay chỉ đồng bóng dương mình chào đám đại cả thì thang chung mối kia. Sau bật khả thì thang. Grace and merciful Father who loves us. Thank you so much, Father. You saved us. Bên đang được bố bênh tại đó bài con đã trong ban bắt đầu mà con bên đang con ở bên con trong không ca đã trong ban chui sừng cua nâng sờ lanh đầu con từng học kia. Thank you for not only saving us but also making us holy children. Bên đã ơi con mình ở bên con trong thì ca đã trong ban đầu tiên là con ban từ tuổi cái sừng cua tê bên tay trong ban rock con chỉ bỏ sót con bắt chỉ ở bên con đầu trong. Father, we really want to live as a good Christian, so that's why we need your wisdom and strength. Bên đã ơi con bắt chỉ trong luôn nơiក្នុងនាមជា Christian ដែលល្អនៅចំពោះត្រង់ដូច្នេះcon bắt chỉត្រូវការកម្លាំងនិងប្រាជ្ញារបស់ត្រង់ជានិច្ច Father, we have been saved by your grace and love, so that's why you help us so that we cannot forget your love and grace even for a moment. បាទហើយឥឡូវនេះកូនទាំងអស់គ្នាបានរស់នៅក្នុងព្រះគុណនិងសេចក្តីស្រឡាញ់របស់ទ្រង់ដូច្នេះសូមទ្រង់តែងតែចងការទាំងអស់នេះក្នុងដួងចិត្តរបស់កូនដើម្បីកុំឲ្យកូនភ្លេចពីព្រះគុណនិងសេចក្តីស្រឡាញ់របស់ទ្រង់នៅវិនាទីណាឡើយ Father, please let us understand your love more deeply and highly. សូមទ្រង់ប្រទានឲ្យកូនទាំងអស់គ្នាយល់ពីព្រះបន្ទូលរបស់ទ្រង់ឲ្យកាន់តែស៊ីជម្រៅនិងខ្ពង់ខ្ពស់បំផុត Always be with us and protect us, teach us with your word. សូមទ្រង់តែងតែគង់ជាមួយនឹងកូនជានិច្ចហើយបង្រៀនកូនទាំងអស់គ្នាអំពីព្រះបន្ទូលរបស់ទ្រង់ Also, you have given us great mission to preach the gospel. ហើយទ្រង់ក៏បានប្រទាននូវកិច្ចការយ៉ាងសំខាន់សម្រាប់កូនទាំងអស់គ្នាគឺការផ្សាយដំណឹងល្អ And this week we are going to have a Bible seminar. នៅក្នុងពេលនេះនៅក្នុងសប្តាហ៍នេះដែរដែលកូនទាំងអស់គ្នានឹងរៀបចំសិក្ខាសាលាព្រះបន្ទូលរបស់ទ្រង់ Please help us that those attend Bible seminar, everyone can be saved by your grace and love. ពេលដែលឲ្យសូមទ្រង់ប្រទានឲ្យបងប្អូនទាំងអស់គ្នាដែលនឹងបានចូលរួមជាមួយគ្នាសូមឲ្យបងប្អូនទាំងអស់បានចូលរួមហើយពួកគាត់ដែលបានចូលរួមទាំងអស់គ្នាទទួលបានការធានានៃសេចក្តីសង្គ្រោះដ៏ពិតប្រាកដទាំងអស់គ្នា Thank you for everything. We pray. ក៏សូមអរគុណសម្រាប់គ្រប់យ៉ាងក៏សូមថ្វាយគ្រប់ការទាំងអស់នេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន Amen. Today we are going to study basic principle second. អញ្ចឹងនៅថ្ងៃនេះដែរក៏យើងរៀនតកតងនឹងពីចំណុចដែលជាមូលដ្ឋានសម្រាប់ជីវិតជាគ្រីស្ទាននិងជាថ្ងៃទី2ហើយសប្តាហ៍ទី2ហើយ Second is why do we need the word of God after salvation? អញ្ចឹងថ្ងៃនេះគឺយើងនឹងរៀនពីចំណុចទី2នោះគឺតកតងថាតើហេតុអីបានជាយើងត្រូវការរៀននៅព្រះបន្ទូលរបស់ព្រះបន្ទាប់ពីយើងទទួលបានសេចក្តីសង្គ្រោះហើយ As you know that the Bible is not the religious book. Bible is truth. Bible is word of God. ចឹងដូចជាបងប្អូនទាំងអស់គ្នាបានដឹងហើយថាព្រះបន្ទូលយើងអាចនិយាយថាព្រះគម្ពីរដែលយើងឃើញសពថ្ងៃនេះមិនមែនជាសៀវភៅដោយសាសនាទេក៏មិនមែនជាសៀវភៅដែលមនុស្សបង្កើតដែរគឺជាព្រះបន្ទូលរបស់ព្រះ So we are saved by the word of God. ហើយយើងទាំងអស់គ្នាទទួលបានសេចក្តីសង្គ្រោះយ៉ាងពិតប្រាកដហើយត្រឹមត្រូវក៏តាមរយៈព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ព្រះដែរ First of all, 1 Peter chapter 1:23. Let us read together. ចឹងសូមអានពេត្រុសខ្សែទី1ចំពុក1ខ23ទាំងអស់គ្នា1 2 3ត្បិតព្រះបានបង្កើតអ្នករាល់គ្នាជាថ្មីមិនមែនពីពូជដែលតែងតែពុករលួយនោះទេគឺពីពូជដែលមិនចេះពុករលួយវិញគឺជាព្រះបន្ទូលដ៏រស់ហើយនៅចប់លាប់ Yes. We can say that all things in the world are corruptible seed. ចឹងអ្វីដែលយើងអាចនិយាយបានគឺគ្រប់របស់ទាំងអស់គឺគ្រប់យ៉ាងទាំងអស់ដែលយើងមើលឃើញនៅភ្នែករបស់យើងនៅផែនដីនេះគ្រប់ទាំងអស់គឺតែងតែមានពេលដែលវានឹងខូចបង់ទៅវិញតែงតែមានពេលដែលពុករលួយទៅវិញ You know that some theory can be proven wrong in future. Something wrong. Some big theory it can be proven that in future something wrong in that theory. ហើយក៏មានពេលខ្លះចឹងទៅឧទាហរណ៍ថាទ្រឹស្ដីដែលមានតាំងពីដើមមកហើយប៉ុន្តែនៅពេលអនាគតទ្រឹស្ដីនឹងវាបានកើតឡើងតែវាបែរជាខុសពីទ្រឹស្ដីនៃការដែលមនុស្សចែងនឹងវិញ
But the Word of God is unchanging truth and forever. ប៉ុន្តែព្រះបន្ទូលរបស់ព្រះវិញទោះបីជាចែងច្រើនឆ្នាំប៉ុណ្ណាក៏នឹងកើតឡើងនៅចំបញ្ចប់ឬក៏ថ្ងៃអនាគតដែរអញ្ចឹងគ្រប់យ៉ាងទាំងអស់បន្តកើតឡើងមកហើយព្រះបន្ទូលរបស់ព្រះអត់ដែលផ្លាស់ប្ដូរទេគឺនៅចប់លប់ជានិច្ច In the world, the visible thing is corruptible thing, corruptible thing. ចឹងអ្វីដែលនៅផែនដីទាំងអស់អ្វីដែលយើងឃើញនៅក្នុងលោកីនេះទាំងអស់គឺគ្រប់ទាំងអស់នឹងត្រូវបំផ្លាញទៅវិញឬក៏ពុករលួយទៅវិញ But Word of God is not corruptible thing, eternal thing. ប៉ុន្តែព្រះបន្ទូលរបស់ព្រះគឺជាព្រះបន្ទូលដែលនៅចប់លប់ហើយនៅអកលជានិច្ចមិនបានបាត់បង់ទៅណានោះទេ So therefore, having been born again, not of corruptible seed, but incorruptible. ចឹងគឺដូចជាខខាងលើដែលទ្រង់បានចែងអញ្ចឹងមានន័យថាជាព្រះបន្ទូលមួយដែលបញ្ជាក់ប្រាប់យើងថាគឺព្រះបានបង្កើតយើងជាថ្មីជាកូនជាមនុស្សដែលមិនបានពុករលួយទេគឺនៅក្នុងជីវិតដែលនឹងនៅជារៀងរហូតវិញ What is the incorruptible thing? អញ្ចឹងតើបែបណាទៅដែលយើងហៅថាជារបស់ដែលមិនពុករលួយ Incorruptible thing is Word of God. God's word. អញ្ចឹងដូចយើងដឹងនេះថាយើងកើតជាថ្មីតាមរយៈព្រះបន្ទូលរបស់ព្រះអញ្ចឹងយើងដែលកើតពីព្រះបន្ទូលរបស់ព្រះដែលមិនពុករលួយគឺព្រះបន្ទូលរបស់ព្រះមិនពុករលួយនោះទេ The world, the universe will pass away, but my word, the word of God never pass away. ហើយនៅក្នុងព្រះគម្ពីរព្រះមានបន្ទូលថាផែនដីនេះនឹងត្រូវរលាយសាបសូន្យទៅក៏ប៉ុន្តែព្រះបន្ទូលរបស់ទ្រង់គឺនៅដដែលនៅចប់លប់ដដែល So that's why after we are saved, we need the word of God. ដូច្នេះហើយយើងទាំងអស់គ្នាបន្ទាប់ពីយើងទទួលបានសេចក្តីសង្គ្រោះក៏ដោយគឺយើងត្រូវតែបន្តមកចូលមកទាំងអស់គ្នាហើយយើងនឹងរៀនអំពីព្រះបន្ទូលរបស់ព្រះទាំងអស់គ្នា And chapter 1, 25 says, let us read together. ចឹងក្នុងពេត្រុសខ្សែទី1ចំពោះ24 25សូមអានទាំងអស់គ្នា1 2 3ព្រោះគ្រប់ទាំងមនុស្សប្រៀបដូចជាស្មៅហើយសេរីល្អទាំងប៉ុន្មានរបស់មនុស្សក៏ដូចជាផ្កាស្មៅរីឯធម្មតាស្មៅនោះតែងតែក្រៀមស្វិតហើយផ្កាក៏រយរុះទៅតែឯព្រះបន្ទូលនៃព្រះអង្គម្ចាស់នោះនៅជាប់អកលជានិច្ចវិញគឺជាព្រះបន្ទូលនេះដែលបានផ្សាយមកដល់អ្នករាល់គ្នាហើយ Yes. What is man? ចឹងតើមនុស្សបែបណាទៅ What is man? The Bible says all flesh is as grass. Grass. ចឹងដូចជានៅក្នុងខគម្ពីរនៅក្នុងព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ព្រះបានប្រាប់យើងថាជីវិតរបស់យើងទាំងអស់គ្នាដែលជាមនុស្សនេះប្រៀបដូចជាស្មៅតែប៉ុណ្ណោះ And then like I said, you are the grass. ចឹងដូចជាទ្រង់កំពុងតែច្អល់កំពុងតែមានបន្ទូលមកកាន់យើងថាអូទាំងខ្ញុំទាំងអ្នកទាំងអស់គ្នាយើងទាំងអស់គ្នាជាស្មៅនៅចំពោះទ្រង់ Some people have some glory, a high class big position, but Bible says all the glory of man as the flower of the grass. Flower of the grass. ចឹងដូចជាអ្នកទាំងអស់គ្នាក៏ដឹងទៀតថាអូតថាជីវិតរបស់អ្នកគេម្នាក់ដែលគាត់រីកចម្រើនគាត់ជាអ្នកដែលមានលុយច្រើនគាត់ជាមហាស្ថិរអញ្ចឹងចុះប៉ុន្តែនៅចំពោះព្រះការល្អទាំងអស់នោះទោះបីជាឋានៈរបស់គាត់ខ្ពស់យ៉ាងណាក៏បានត្រឹមតែជាផ្កាស្មៅប៉ុណ្ណោះ What is it? Flower. Flower is just like a little wire. Little wire is so beauty, and then wither. ចឹងដូចអ្នកទាំងអស់គ្នាក៏ដឹងទៀតថាផ្កាវាអត់អាចនឹងស្រស់ស្អាតនៅចប់រហូតទេផ្កាអញ្ចឹងផ្កាដែលមានជីវិតយើងឃើញថាវាស្រស់ស្អាតវារីកឡើងមកវាស្រស់ស្អាតបានតែមួយភ្លែតហ្នឹងទេហើយវាក៏ត្រូវក្រៀមស្វិតទៅវិញ But the word of God endure forever and ever. ប៉ុន្តែព្រះបន្ទូលរបស់ព្រះវិញគឺនៅជាប់អកលជានិច្ចគឺជារៀងរហូត So that's why we can be saved by the word of God. ចឹងយើងទាំងអស់គ្នាច្បាស់ណាស់មានផ្លូវតែមួយប៉ុណ្ណោះដែលយើងអាចទទួលបានសេចក្តីសង្គ្រោះគឺតាមរយៈព្រះបន្ទូលរបស់ព្រះ You learn the word of God, incorruptible seed, never pass away. ចឹងព្រះបន្ទូលរបស់ព្រះគឺជាព្រះបន្ទូលដែលមិនបាត់បង់ក៏មិនផ្លាស់ប្ដូរដែរគឺមិនដែលផ្លាស់ប្ដូរតទៅសោះគឺនៅជាប់អកលជានិច្ច The word of God will guide you your whole life. អញ្ចឹងព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ព្រះនឹងបង្ហាញផ្លូវដ៏ត្រឹមត្រូវសម្រាប់ជីវិតរបស់អ្នកនឹងដឹកនាំអ្នកទៅរកផ្លូវដែលត្រឹមត្រូវ We are blessed. We will be blessed by the word of God. ហើយយើងទាំងអស់គ្នាក៏រៀនហើយនឹងទទួលបានព្រះពរដែលមកពីព្រះយ៉ាងពិតប្រាកដក៏តាមរយៈព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ទ្រង់ដែរ Because the word of God is God. ពីព្រោះតែព្រះមានបន្ទូលហើយថាព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ទ្រង់គឺជាទ្រង់នឹងឯងគឺជាព្រះ God never change. ចឹងច្បាស់ណាស់ព្រះដែលបង្កើតយើងទ្រង់មិនដែលផ្លាស់ប្ដូរតទៅសោះ And the second Peter, so that's why we need food,
baby, especially baby, need pure milk. អញ្ចឹងដោយពេត្រុសខ្សែទី1ចំពុក2ខ2នឹងអញ្ចឹងមានន័យថាយើងអាចនិយាយថាដោយឧទាហរណ៍ថាទីរក់អញ្ចឹងចុះដែលគាត់តបតកាត់មកថ្មីច្បាស់ណាស់គឺគាត់ពិតជាត្រូវការទឹកដោះដែលបរិសុទ្ធដែលសម្រាប់ចិញ្ចឹមជីវិតរបស់គាត់ចឹងនៅក្នុងខគម្ពីរមួយនឹងគឺបានចែងបែបនេះគឺនោះត្រូវឲ្យសង្វាតរោគទឹកដោះសុទ្ធខាងឯវិញ្ញាណខាងឯព្រលឹងវិញ្ញាណវិញដោយជាទីរក់ដែលទៅនឹងកើតដើម្បីឲ្យអ្នករាល់គ្នាបានចម្រើនធំឡើងដល់បានសង្គ្រោះ Only little baby desire, baby desire, pure milk. Oh, give me. ចឹងនៅតើនេះដឹងថាយើងរស់នៅគឺយើងត្រូវការអាហារមែនតើដូចជាក្មេងៗឧទាហរណ៍ថាគាត់ជាទីរក់អញ្ចឹងគាត់នឹងយំដើម្បីនឹងទទួលបានទឹកដោះដ៏សុទ្ធនោះគឺបំណងចិត្តរបស់គាត់គឺចង់បានអាហារមួយហ្នឹងគឺគាត់ចង់បានមិនថាសូមផ្ដល់ឲ្យខ្ញុំនៅទឹកដោះហ្នឹងមកខ្ញុំឃ្លានអីចឹងទៅអញ្ចឹងគឺបែបហ្នឹងឯង Baby want to drink. ឥឡូវក៏សូមសួរអ្នកទាំងអស់គ្នាថាតើក្មេងឬក៏ទីរក់គាត់ត្រូវការញ៉ាំស្រាអត់គាត់ចង់បានស្រាយកមកចំអែតពោះរបស់គាត់ឬក៏កាបេះរបស់គាត់អត់ Slap. ច្បាស់ណាស់បើសិនជាគាត់ញ៉ាំទៅគឺស្លាប់ហើយ Baby need pure milk. ចឹងគឺក្មេងគឺគាត់ត្រូវការតែទឹកដោះប៉ុណ្ណោះគឺទឹកដោះដែលសុទ្ធ So that's why God said the word of God is pure milk. ហើយព្រះក៏បានប្រាប់យើងទាំងអស់គ្នាដូចគ្នាគឺទ្រង់បានប្រាប់យើងថាព្រះបន្ទូលរបស់ទ្រង់គឺប្រៀបដូចជាទឹកដោះយ៉ាងសុទ្ធគឺបរិសុទ្ធសម្រាប់យើង So that's why the word of God can be grow spiritually in our lives. អញ្ចឹងក៏ទឹកដោះដែលព្រះបន្ទូលរបស់ព្រះនោះគឺអាចធ្វើឲ្យជីវិតរបស់យើងដែលរស់នៅក្នុងនាមជាកូនរបស់ទ្រង់បានរីកចម្រើនឡើងបានធំធាត់ឡើងដូចគ្នា So, let's think about it. The role of the word of God for Christian. What kind of is the role? ចឹងយើងសូមអញ្ចឹងគិតទាំងអស់គ្នាថាតើតួនាទីអ្វីនៃព្រះបន្ទូលទៅដែលផ្ដល់មកសម្រាប់គ្រីស្ទានតើមានតួនាទីអីខ្លះសម្រាប់គ្រីស្ទាន First, the word gives us spiritual power. អញ្ចឹងចំណុចទី1គឺព្រះបន្ទូលរបស់ព្រះបានផ្ដល់ឲ្យយើងនៅធម៌ពលខាងឯវិញ្ញាណ Let us read together. ចឹងសូមអាននៅយោបចំពោះ23ខ12ទាំងអស់គ្នា1 2 3ខ្ញុំមិនដែលកិច្ចថយចេញពីបង្គាប់នៃព្រះរឹមទ្រង់ទេខ្ញុំបានខំប្រមូលទុកព្រះបន្ទូលនៃព្រះអរទ្រង់ជាជាងអាហារដែលខ្ញុំត្រូវការផង Yes. You know that. As you know that the physical healthy is important, but the spiritual healthy even more important. Babies. អញ្ចឹងយើងពេលខ្លះយើងដឹងថាឲ្យជីវិតរបស់យើងរស់នៅយើងត្រូវការបាយយើងត្រូវការអាហារសម្រាប់ញ៉ាំអញ្ចឹងយើងគិតថាអាហារដែលយើងរស់នៅប្រចាំថ្ងៃនេះមកពេលហ្នឹងវាសំខាន់វាមានសារៈសំខាន់ចាំបាច់សម្រាប់យើងណាស់ហើយអញ្ចឹងព្រះបន្ទូលរបស់ព្រះរឹតតែមានសារៈសំខាន់ជាអាហារទាំងអស់នោះទៅទៀត So true is born again Christian necessary food is necessary food. What is it? The word of God. អញ្ចឹងគឺសម្រាប់ជីវិតជាគ្រីស្ទានដែលបានកើតជាថ្មីយ៉ាងពិតប្រាកដអាហាររបស់គេដែលគេនឹងរកមុនបាយមុនទឹកអាហាររាល់ថ្ងៃដែលគេមើលឃើញហ្នឹងគឺព្រះបន្ទូលរបស់ព្រះគឺជាអាហារដែលចាំបាច់បំផុត So the word of God increasingly strength our spirit and draw us near to God. អញ្ចឹងតាមរយៈព្រះបន្ទូលរបស់ព្រះមិនមែនត្រឹមតែជាអាហារសម្រាប់ចម្រើនកម្លាំងឬក៏វិញ្ញាណរបស់យើងឲ្យរីកចម្រើនធំធាត់ឡើងតែប៉ុណ្ណោះទេគឺធ្វើឲ្យយើងនិងព្រះហ្នឹងគឺប្រៀបដូចជាឪពុកនិងកូនដែលស្និទ្ធស្នាលនឹងគ្នាយ៉ាងអញ្ចឹងដូចគ្នា What is the true blessing? អញ្ចឹងតើអ្វីទៅជាព្រះពរយ៉ាងពិតប្រាកដ What is the true blessing? Those who near to God, that is the true blessing. អញ្ចឹងគឺជាអ្នកដែលតែងតែសង្វាតចង់ទៅចិត្តនឹងព្រះតែងតែព្យាយាមចូលទៅឲ្យកាន់តែចិត្តជាមួយនឹងព្រះគឺគេនឹងទទួលបានព្រះពរយ៉ាងពិតប្រាកដ Amen. So that's why. Let us read once again. អញ្ចឹងសូមអានជាមួយគ្នាម្ដងទៀត1 2 3ខ្ញុំមិនដែលកិច្ចថយចេញពីបង្គាប់នៃព្រះរឹមទ្រង់ទេខ្ញុំបានខំប្រមូលទុកព្រះបន្ទូលនៃព្រះអរទ្រង់ជាជាងអាហារដែលខ្ញុំត្រូវការផង I have a treasure the word of his mouth more than my necessary food. អញ្ចឹងគឺដោយខខាងលើនឹងអញ្ចឹងជីវិតជាគ្រីស្ទានគឺគាត់បាននេះគឺគាត់ព្យាយាមប្រមូលទុកនៅព្រះបន្ទូលរបស់ព្រះទុកនៅក្នុងដួងចិត្តរបស់គាត់ជាជាងអាហារដែលគាត់ចាំបាច់នឹងញ៉ាំសប្តាហ៍ថ្ងៃទៅទៀត And then
Matthew chapter 4, verse 4 said, Jesus said like this. It is written, man shall not live by bread alone, but by word of God. ចឹងដោយមកថាចំពុក4ខ4នឹងចឹងដែលព្រះទ្រង់ប្រាប់យើងឲ្យដឹងគឺប្រាប់យើងឲ្យដឹងពីជីវិតរបស់យើងក្នុងនាមជាគ្រីស្ទានគឺថាមនុស្សមិនមែនរស់ដោយសារតែនំប៉័ងប៉ុណ្ណោះទេគឺរស់ដោយសារគ្រប់ទាំងព្រះបន្ទូលដែលចេញពីព្រះអង្គទ្រង់មកដែរ We need food, daily food. ចឹងយើងដឹងថាយើងត្រូវការញ៉ាំអាហារជារៀងរាល់ថ្ងៃ The more than we need spiritual food. ប៉ុន្តែអ្វីដែលយើងត្រូវការជាងអាហារសពថ្ងៃនេះគឺអាហារខាងឯវិញ្ញាណរបស់យើង Spiritual food is word of God. ចឹងអាហារខាងឯវិញ្ញាណរបស់យើងគឺជាព្រះបន្ទូលរបស់ព្រះ In the Bible, there are so many blessings. ពីព្រោះនៅខាងក្នុងព្រះគម្ពីរគឺបានប្រាប់យើងពីព្រះពរដែលយើងទាំងអស់គ្នាតែងតែចង់បាន In the Bible, there are so many precious treasure. ហើយនៅក្នុងនឹងទៀតសោតក៏បានប្រាប់យើងពីកំណត់ដែលមានតម្លៃមែនទែនជាជាងអ្វីដែលយើងព្យាយាមរត់ទៅរកនៅខាងក្រៅនេះទៅទៀត You know? So that's why Jesus said, man shall not live by bread alone, but by every word of God. ដូច្នេះហើយបានជាព្រះទ្រង់មានបន្ទូលថាយើងមិនមែនរស់នៅដោយសារតែអាហារដែលយើងញ៉ាំរាល់ថ្ងៃនំប៉័ងឬក៏បាយទឹកប៉ុណ្ណោះទេគឺរស់ដោយសារតែព្រះបន្ទូលរបស់ព្រះវិញ Like this. ក៏បែបនេះដែរចឹងដូចគ្នាខាងលើនឹងអញ្ចឹងទូបង្គំបានរក្សាទុកនៅព្រះបន្ទូលនៃព្រះអររបស់ទ្រង់លើសជាងអាហារដែលចាំបាច់សម្រាប់ទូបង្គំទៅទៀត Amen. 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 Just secondly, the word of God protect us from committing sin. ចឹងចំណុចទី2គឺព្រះបន្ទូលរបស់ព្រះបានការពារយើងពីការប្រព្រឹត្តនៅអំពើបាប You know, these days in the world there are so many sin, and the world is sinful world, full of sin. ចឹងដូចយើងទាំងអស់គ្នាក៏បានដឹងថាផែនដីដែលយើងកំពុងតែរស់នៅនេះគឺពិបាករស់នៅមែនទេគឺពោពេញទៅដោយការដែលងងឹតសន់ឈឹងពោពេញទៅដោយអំពើបាបនិងការអាក្រក់ជាច្រើន What is the big problem? ចឹងតើបញ្ហាអ្វីទៅដែលធំជាងគេបំផុតនោះ ជាគេបញ្ហាដ៏ធំជាងគេហ្មង 통증게. Simple. 뭐잖아요. 스마트폰. ឆោអូនគឺគាត់ចោលទៅទូរស័ព្ទមកទូរស័ព្ទហ្នឹងឯងទូរស័ព្ទ 뚜사블이 there's so many dirty things comes out, sexual immorality. អញ្ចឹងបញ្ហាយើងដឹងថាអំពើបែបហ្នឹងគឺត្រឹមត្រូវហើយប៉ុន្តែអំពើបែបហ្នឹងអាចចែករំលែកបានយ៉ាងលឿនដូច្នេះគឺដោយសារតែទូរស័ព្ទ The dirty for sin is spread quickly. ចឹងឧទាហរណ៍ថានៅក្នុងទូរស័ព្ទហ្នឹងនៅប្រព័ន្ធបណ្ដាញសង្គមអីចឹងទៅមានវីដេអូអាភាឬក៏វីដេអូដែលអត់ល្អអញ្ចឹងក្មេងៗក៏មានទូរស័ព្ទច្បាស់ណាស់វីដេអូទាំងអស់ហ្នឹងវាអាចនឹងគាត់ឃើញច្រើន Facebook, TikTok, YouTube. អញ្ចឹងគឺការទាំងអស់ហ្នឹងការអាក្រក់ទាំងអស់ហ្នឹងគឺវាចែករំលែកកាន់តែលឿនដោយសារតែតាមរយៈទូរស័ព្ទហ្នឹងឯង So that's why we need God's protection. ចឹងដូចយើងដឹងថាតាមរយៈ YouTube, Facebook ឬក៏ TikTok អីចឹងអញ្ចឹងអាចបានជាយើងត្រូវការការពាររបស់ព្រះជាងនេះ So Psalm 119:9 says, how can a young man clean his way? How can a young man clean his way? អញ្ចឹងដូចឃ្លាខាងលើដែលនៅក្នុងទំនុកការចំពោះ119ខ9នោះគឺបានចែងថាតើមនុស្សកំឡោះហ្នឹងតើមនុស្សអាចសម្អាតផ្លូវរបស់ខ្លួនឲ្យសុចរិតដោយរបៀបណាដោយសារអ្វី How? ធ្វើម៉េចទៅដើម្បីសម្អាតផ្លូវរបស់យើង Like this. By taking heed according to your word. Word of God. អញ្ចឹងគឺដោយប្រយ័ត្ននឹងការប្រព្រឹត្តតាមព្រះបន្ទូលរបស់ព្រះគឺតាមរយៈព្រះបន្ទូលរបស់ព្រះទើបយើងអាចទើបយើងមានខែលដែលការពារយ៉ាងរឹងមាំ The word of God protects you from committing sin. ដូចគ្នាដែរដែលព្រះបន្ទូលរបស់ព្រះគឺជាខែលយ៉ាងមុតមាំមែនទែនសម្រាប់ការពារយើងកុំឲ្យយើងធ្វើនៅអំពើបាប Really? And then verse 11, your word I have hidden in my heart that I might not sin against you. ចឹងដូចខ11ដែរដែលបានចែងបន្តទៀតថាទូបង្គំបានកំណត់ចាំព្រះបន្ទូលត្រង់ទុកនៅក្នុងចិត្តប្រយោជន៍កុំឲ្យទូបង្គំធ្វើបាបនឹងត្រង់ឡើយ So therefore we have to have many Bible verse in my heart and memory verse and reading, listening.
ចឹងដូចអ្នកទាំងនេះដឹងថាពេលខ្លះយើងពិបាកមែនតែយើងពិបាកនឹងរស់នៅកន្លែងដែលពិបាកទាំងអស់នេះហើយយកត្រង់ការពីមែនតែអញ្ចឹងអ្វីដែលយើងអាចធ្វើបាននោះគឺត្រូវតែចងចាំនៅព្រះបន្ទូលរបស់ព្រះឧទាហរណ៍ថា1ខ2ខ3ខដែលចាំនៅក្នុងដួងចិត្តរបស់យើងគឺជាខែសម្រាប់ការពីយើងកុំឲ្យទៅធ្វើនៅអំពើបាបហ្នឹង And keep that in mind. The Word of God protect you from the world, from the story things, simple world. ចឹងគឺគាត់ចង់បញ្ជាក់ដល់អ្នកទាំងអស់គ្នាថាជីវិតរបស់យើងទាំងអស់គ្នាអាចរស់នៅយ៉ាងល្អជាកូនដែលល្អនៅចំពោះទ្រង់បានគឺតាមរយៈព្រះបន្ទូលរបស់ព្រះពីព្រោះព្រះបន្ទូលរបស់ព្រះនឹងដឹកនាំយើងនឹងបង្ហាញផ្លូវដែលយើងត្រូវដើរផ្លូវដែលយើងត្រូវរស់នៅឲ្យជួយយើងកុំឲ្យយើងធ្វើនៅអំពើបាបឬក៏ការអាក្រក់ផ្សេងៗ So those who live according to the Word of God will be careful with their action, and those who put the Word of God in their heart will guide by them. អញ្ចឹងគឺអ្នកដែលគាត់បានគោរពតាមព្រះបន្ទូលរបស់ព្រះអ្នកដែលបានរស់នៅហើយពឹងអានគោរពព្រះបន្ទូលរបស់ព្រះអញ្ចឹងជីវិតរបស់ពួកគាត់នឹងរក្សាទាំងសកម្មភាពរបស់គាត់នោះគឺគាត់នឹងរក្សាឲ្យនៅតាមរយៈព្រះបន្ទូលរបស់ព្រះគឺគាត់នឹងធ្វើតាមព្រះបន្ទូលរបស់ព្រះហើយព្រះបន្ទូលនោះឯងនឹងដឹកនាំជីវិតរបស់គាត់បានល្អក្នុងការរស់នៅ So you should read អញ្ចឹងអូនអានបានទេ one. គាត់ចង់អានខុសខាងលើហ្នឹងអានមកអានលឺទៅ សូមតាមជំនាញដែលទូលបង្គំឲ្យដើរតាមព្រះបន្ទូលទ្រង់សូមកុំឲ្យសេចក្តីទុច្ចរិតតាមមានអំណាចលើទូលបង្គំឡើយ Direct my step by your word. ចឹងអ្នកទាំងអស់គ្នាគឺត្រូវតែអធិដ្ឋានឲ្យសូមទៅកាន់ព្រះគឺសូមឲ្យទ្រង់តម្រង់ជំហានរបស់យើង So let no iniquity, iniquity, transgression, sin, and have dominion over me. No. អញ្ចឹងគឺយើងគួរតែអធិដ្ឋានដោយខគម្ពីរខាងលើអញ្ចឹងគឺសូមឲ្យទ្រង់ជាអ្នកតម្រង់ជើងរបស់យើងតម្រង់ជំហានរបស់យើងដើម្បីកុំឲ្យយើងនឹងផ្លាត់ចេញទៅធ្វើនៅការតចរិតឬក៏អំពើបាបណាការអាក្រក់ណាមានអំណាចនៅលើជីវិតរបស់យើង When you guys follow the word of God, that is a peaceful life, blessed life. អញ្ចឹងគឺគាត់សូមបញ្ជាក់ដល់អ្នកទាំងអស់គ្នាថាគឺសូមឲ្យអ្នកទាំងអស់គ្នារស់នៅហើយធ្វើតាមព្រះបន្ទូលរបស់ព្រះទោះបីជាអ្នកទាំងអស់គ្នាដឹងថាយើងមកមិនឃើញព្រះទេប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាធ្វើតាមព្រះបន្ទូលរបស់ព្រះជីវិតរបស់អ្នកទាំងអស់គ្នាគឺរស់នៅសុខសាន្តមែនទេចិត្តរបស់យើងគឺសុខសាន្តមែនទេ Why do you have so many problem and some suffering, affliction, conflict? Why do you have so many? ចឹងឥឡូវក៏សូមសួរអ្នកទាំងអស់គ្នាគឺសូមសួរអ្នកទាំងអស់គ្នាហ្មងអាចឆ្លើយបានអត់តែហេតុតែបានជាជីវិតរបស់អ្នកទាំងអស់គ្នាជួបនៅបញ្ហាជាច្រើនបន្ទុកជាច្រើនឱកាសលំបាកឬក៏ត្រូវជួបបញ្ហាណាមួយដែលកើតឡើងភ្លាមៗមកយើងដោះស្រាយបានហេតុអីបានជាយើងជួបការទាំងអស់នោះ Because you are follow the word of God. បញ្ហាគឺនៅត្រង់ថាអ្នកទាំងអស់គ្នាមានបញ្ហាទាំងអស់នោះហើយចិត្តរបស់អ្នកទាំងអស់គ្នាអត់បានសុខសាន្តទេច្បាស់ណាស់អ្នកអត់បាននឹងធ្វើតាមឬក៏រស់នៅតាមព្រះបន្ទូលរបស់ព្រះនោះទេ You know that's why our life is hard life, difficult life. ដោយសារតែជីវិតរបស់យើងអត់បានរស់នៅនឹងធ្វើតាមព្រះនឹងដើរតាមព្រះបន្ទូលរបស់ព្រះបានជាជីវិតរបស់យើងរស់នៅយ៉ាងពិបាក In following the word of God, this life is safe life, joyful life, peaceful life. អញ្ចឹងក្នុងការដែលយើងនឹងរស់នៅហើយធ្វើតាមព្រះបន្ទូលរបស់ព្រះយើងនឹងដឹងថាទ្រង់បានដឹកនាំយើងនៅក្នុងផ្លូវដែលមានសុភមង្គលមែនទែនដួងចិត្តរបស់យើងគឺសុខសាន្តមែនទែនហើយយើងមានទីពឹងអានយ៉ាងពិតប្រាកដទៀត Amen. អាមែន Third, the word of God change our heart and our life. ហើយចំណុចទី3គឺព្រះបន្ទូលរបស់ព្រះនឹងផ្លាស់ប្ដូរចិត្តនិងជីវិតរបស់យើង Next. You should អត់អា read. នបានទេ No? No, thank you. បើ Come on. Let us read together. ចឹងសូមអាននៅខខាងលើទាំងអស់គ្នា1 ពី 3ដោយហេតុនេះទៀតបានជាយើងខ្ញុំអរព្រះគុណដល់ព្រះឥតមានដាច់ដោយព្រោះការអ្នករាល់គ្នាបានទទួលព្រះបន្ទូលជាដំណឹងពីព្រះដោយសារយើងខ្ញុំនោះមិនបានទទួលទុកដូចជាពាក្យរបស់មនុស្សទេគឺបានទទួលតាមភាពដ៏ពិតនៃដំណឹងនោះវិញគឺជាព្រះបន្ទូលនៃព្រះដែលដាល់មកក្នុងអ្នករាល់គ្នាជាពួកអ្នកជឿ You learn? So, when you believe the word of God effectively work in you. ចឹងគឺ
គឺគាត់ចង់បញ្ជាក់ដល់អ្នកទាំងអស់គ្នាថានៅពេលដែលអ្នកទាំងអស់គ្នាបានជឿលើព្រះបន្ទូលរបស់ព្រះនៅខណាដែលត្រូវបានមានបន្ទូលមានន័យថាយើងជឿថាព្រះគម្ពីរនឹងជាព្រះបន្ទូលរបស់ព្រះមិនមែនជឿក្នុងន័យមនុស្សទេអញ្ចឹងយើងជឿថានឹងគឺមកពីព្រះជីវិតរបស់យើងគឺនឹងរស់នៅយ៉ាងល្អមែនទែនតាមរយៈព្រះគម្ពីរដែលជាព្រះបន្ទូលនោះ Some people when some people heard of the word of God and then he thought that this word the Pastor Paul said from Pastor there is no idea អញ្ចឹងគឺគាត់ចង់បញ្ជាក់ដល់អ្នកទាំងអស់គ្នាថាពីព្រោះគឺមានបងប្អូនខ្លះដែលគាត់យល់ច្រឡំថានៅពេលដែលយើងរៀនពីព្រះបន្ទូលរបស់ព្រះអញ្ចឹងលោកគ្រូគាត់បាននិយាយចេញទៅអញ្ចឹងក៏មានបងប្អូនខ្លះគាត់គិតថាពាក្យទាំងអស់ហ្នឹងសម្ដីទាំងអស់ហ្នឹងគឺចេញពីលោកគ្រូហ្នឹងអញ្ចឹងជាពាក្យសម្ដីជាអីដែលលោកគ្រូបាននិយាយខ្លួនឯងគាត់គិតថាជាសម្ដីរបស់លោកគ្រូដែលជាមនុស្សជាអ្នកនិយាយ Is it my word អញ្ចឹងក៏សូមសួរថាខាងលើហ្នឹងជាពាក្យរបស់គាត់និយាយចេញមក God's word ប៉ុន្តែខាងលើនេះគឺជាព្រះបន្ទូលរបស់ព្រះដែលបានទុកឲ្យយើងទាំងអស់គ្នាយើងបានរៀនជាមួយ So you welcome that is not as the word of man but as it is the truth the word of God អញ្ចឹងគឺយើងត្រូវតែរស់នៅហើយយើងបានលឺនៅព្រះបន្ទូលរបស់ព្រះនៅពេលដែលយើងរៀនជាមួយគ្នាខ្ញុំក៏ដឹងអ្នកទាំងអស់គ្នាក៏ដឹងដែរអញ្ចឹងមានន័យថាយើងទទួលបានយើងជឿដល់អស់ពីដួងចិត្តរបស់យើងថានឹងគឺមកពីព្រះជាព្រះបន្ទូលរបស់ព្រះយ៉ាងពិតប្រាកដ If you guys receive the word of God in truth in your heart and then the word of God effectively works in your life អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាបានលឺនៅព្រះបន្ទូលរបស់ព្រះហើយយើងបានទទួលមកទុកនៅក្នុងដួងចិត្តយើងថានឹងមិនមែនជាពាក្យរបស់មនុស្សទេគឺមកពីព្រះសម្រាប់យើងខ្លួនឯងហ្មងអញ្ចឹងព្រះបន្ទូលនឹងនៅក្នុងដួងចិត្តរបស់យើងហើយនឹងធ្វើការនៅក្នុងជីវិតរបស់យើងទៀត When you believe in the word of God they completely change you អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាទទួលព្រះបន្ទូលរបស់ព្រះទុកមកក្នុងដួងចិត្តយើងហើយយើងដឹងថានឹងគឺជាព្រះបន្ទូលដ៏ពិតដែលមកពីព្រះជីវិតរបស់យើងគឺនឹងផ្លាស់ប្ដូរគឺយើងនឹងផ្លាស់ប្ដូរច្រើនមែនទេ What does it mean effectively works អញ្ចឹងតើការដែលមានសកម្មភាពឧទាហរណ៍ថាយើងទទួលបានរឿងនឹងហើយជីវិតរបស់យើងបានផ្លាស់ប្ដូរបានទទួលនៅផ្នែកណាមួយដែលចេញពីព្រះបន្ទូលរបស់ព្រះនឹងមកបានផ្លាស់ប្ដូរជីវិតរបស់យើង Which word effectively works You don't know anyway what does it mean អញ្ចឹង effectively work ចឹងដែលព្រះបន្ទូលរបស់ព្រះបានបណ្ដាលក្នុងដួងចិត្តរបស់យើងនឹងបានមានប្រៀបដូចជាមានសកម្មភាពឬក៏ចលនានៅក្នុងជីវិតរបស់យើងនោះមានន័យថាម៉េចទៅ What does it mean effectively work អញ្ចឹងតើការដែលព្រះបន្ទូលរបស់ទ្រង់គឺបានធ្វើឲ្យជីវិតរបស់យើងផ្លាស់ប្ដូរនឹងតើសកម្មភាពទាំងអស់នោះមានន័យបែបណាទៅ Effectively works means the word of God can be changing your life good life happy life can be changed ចឹងដូចជាព្រះបន្ទូលរបស់ព្រះបានបណ្ដាលមកយើងទាំងអស់គ្នាដែលយើងបានឮមានថាព្រះបន្ទូលរបស់ព្រះគឺមានអំណាចក្នុងការដឹកនាំយើងនឹងទៅរកផ្លូវដែលត្រឹមត្រូវគឺបានផ្លាស់ប្ដូរជីវិតរបស់យើង So which one is easier ចឹងក៏សូមសួរអ្នកទាំងអស់គ្នាថារូបខាងលើតើរូបមួយណាទៅដែលងាយស្រួលនឹងធ្វើជាងមួយណាទី1 ទី1ឬក៏ទី2 Of courseទី2 ប្រកបណាស់គឺទី2 easy ចឹងដូចយើងឃើញចឹងគឺគាត់រញតែដៃមកជាហៀងតែគឺងាយស្រួលមែនទេ So when you believe the word of God effectively works in you ចឹងដូចគ្នាដែរនៅពេលដែលយើងស្ដាប់នៅព្រះបន្ទូលរបស់ព្រះហើយយើងបានទទួលជឿយ៉ាងពិតដល់អស់ពីដួងចិត្តថានឹងគឺមកពីព្រះសម្រាប់យើងអញ្ចឹងព្រះបន្ទូលនឹងធ្វើការក្នុងជីវិតរបស់យើងគឺបែបនេះ So therefore do not listen to God's word as if they were human's word ដូច្នេះហើយសូមឲ្យអ្នកទាំងអស់គ្នាដែលយើងស្ដាប់នៅព្រះបន្ទូលរបស់ព្រះទាំងអស់គ្នាយើងត្រូវតែកោតខ្លាចយើងមិនត្រូវគិតថាអ្វីដែលគាត់បង្ហាញនេះជាពាក្យសម្ដីរបស់មនុស្សនោះទេគឺមកពីព្រះទាំងអស់ Is it man's teaching man's word ឥឡូវក៏សូមសួរថានេះជាការបង្រៀនរបស់មនុស្សសភៅនឹងនិយាយពីការបង្រៀនរបស់មនុស្សឬក៏សាសនាឬក៏ការសរសេររបស់មនុស្សដែលយើងហៅថាព្រះគម្ពីរនេះ God's word our creator his word ចឹងគឺគ្រប់យ៉ាងនៅក្នុងនេះគឺជាព្រះបន្ទូលរបស់អ្នកដែលបង្កើតយើងទាំងអស់គ្នាជាអ្នកបង្កើតជាម្ចាស់នៃគ្រប់យ៉ាងគឺទ្រង់បានទុកព្រះបន្ទូលរបស់ទ្រង់ឲ្យយើង All your blessing is in the Bible ចឹងនៅពេលដែលអ្នកទាំងអស់គ្នាព្យាយាមថាឲ្យយើងចង់ទទួលបានព្រះពរយើងរកខ្លួនឯងអត់បានតែពេលខ្លះគឺនៅក្នុងគម្ពីរមានឲ្យយើង If you do not follow the word of God your life does not effectively works this life ប៉ុន្តែបើសិនជាជីវិតរបស់យើងយើងបានមករកព្រះហើយប៉ុន្តែយើងអត់បានធ្វើតាមព្រះបន្ទូលរបស់ព្រះឬក៏ការខ្លាចដល់ត្រង់ទេជីវិតរបស់យើងគឺពិបាកមែនតែដូចរូបទី1យ៉ាង And then if you
follow the word of God, your life, joyful life, easy. ចឹងនៅពេលដែលយើងនឹងរស់នៅឲ្យធ្វើតាមព្រះបន្ទូលរបស់ព្រះជីវិតរបស់យើងគឺងាយស្រួលមែនទេបើទោះបីជាមានបញ្ហាយើងដឹងថាយើងមានចំនួនក្នុងការដោះស្រាយអញ្ចឹងងាយស្រួលនៅក្នុងការដើរទៅមុខមែនទេ Why do you so now is difficult? ចឹងឥឡូវក៏សូមសួរដែរដូចអូនដែរដូចអ្នកផ្សេងទៀតដែលនៅនឹងយើងទាំងអស់នេះចាំពេលខ្លះយើងមានការពិបាកច្រើនជួយតាហេតុអីទៅ Now. ឥឡូវគឺមានអ្នកខ្លះចឹងទៅដូចរូបទី1អញ្ចឹងដែលគាត់រស់នៅពិបាកមែនទេ Fact. ចឹងនឹងគឺជាការប៉ិន God knows everything. ពីព្រោះដូចពេលដែលគាត់និយាយទៅកាន់អ្នកទាំងអស់នេះតែគាត់អត់ដឹងថាអ្នកណាឲ្យប៉ិនប្រកបទេអ្នកដែលដឹងគឺជាព្រះដែលតោឃើញចិត្តរបស់អ្នកទាំងអស់គឺព្រះតោឃើញគ្រប់យ៉ាងឲ្យដួងចិត្តរបស់អ្នកទាំងអស់គ្នា Only see God. អញ្ចឹងយើងអាចនឹងបោកបញ្ឆោតឬក៏លាក់បាំងទៅកាន់ព្រះនោះទេ So you really must be follow the word of God. ចឹងហើយគឺសូមអ្នកទាំងអស់គ្នារស់នៅឲ្យធ្វើតាមព្រះបន្ទូលរបស់ព្រះ So let us read together 2 Timothy 3:16, 17. ចឹងសូមអានទីម៉ូថេខ្សែទី2ចំពុក3ខ16 17ទាំងអស់គ្នា1 2 3គ្រប់ទាំងបទគម្ពីរគឺជាព្រះទ្រង់បានបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងទេក៏មានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការប្រដៅតម្រង់ការបង្ហាត់ខាងឯសេចក្តីសុចរិតដើម្បីឲ្យអ្នកសំណប់របស់ព្រះបានគ្រប់លក្ខហើយមានគ្រប់ទាំងចំណេះសម្រាប់នឹងធ្វើការល្អគ្រប់មុខ All Bible is given by inspiration of God. ចឹងដូចជាព្រះគម្ពីរដែលគាត់លើកឡើងម្ដងហើយម្ដងទៀតគឺជាព្រះបន្ទូលរបស់ព្រះដែលទ្រង់បានបណ្ដាលមកផ្ដល់មកឲ្យយើងតាមរយៈព្រះវិញ្ញាណបរិសុទ្ធរបស់ទ្រង់ Bible was written by God. ហើយព្រះគម្ពីរទៀតសោតជាព្រះបន្ទូលរបស់ព្រះច្បាស់ណាស់គឺបានចែងគ្រប់យ៉ាងទាំងអស់ដោយព្រះ So therefore the word of God transform a man into the one of good characters. អញ្ចឹងគឺព្រះបន្ទូលរបស់ព្រះបានបង្ហាញប្រាប់យើងប្រៀបដូចជាការបង្រៀនឬក៏ការប្រដៅតម្រង់ដើម្បីជីវិតរបស់យើងទាំងអស់គ្នាបានរស់នៅក្នុងជីវិតដែលសុចរិតដែលបរិសុទ្ធនៅចំពោះទ្រង់ Do you think so? You have a good character. I'm a good man. ចឹងដូចជាបានធ្វើឲ្យជីវិតរបស់យើងនឹងមានអត្តចរិតដែលល្អដែរអញ្ចឹងក៏សូមសួរបងថាឥឡូវបងអញ្ចឹងអត់ I'm a good girl. ខ្ញុំជាក្មេងប្រុសដែលល្អខ្ញុំជាក្មេងស្រីដែលល្អឬក៏អត់ទេ So Bible said Bible is profitable doctrine for reproof, correction, for instruction in righteousness. ចឹងនេះក៏ជាមូលហេតុសំខាន់ដែរដែលយើងទាំងអស់នេះគឺតែងតែរៀនអំពីព្រះគម្ពីរជានិច្ចពីព្រោះគ្រប់ទាំងអស់បានបង្រៀនជីវិតរបស់យើងបានរំលឹកឲ្យយើងដឹងខ្លួនបានប្រដៅតម្រង់យើងបានបង្ហាត់យើងខាងឯសេចក្តីសុចរិតគឺសម្រាប់យើង So therefore the word of God transform our life into the good character. ចឹងដូចគ្នាដែរនៅពេលដែលយើងបានទទួលយកគ្រប់ទាំងព្រះបន្ទូលរបស់ព្រះយើងរៀនកាន់តែច្រើនមានថាព្រះបន្ទូលរបស់ទ្រង់បានផ្លាស់ប្ដូរជីវិតរបស់យើងឲ្យប្រៀបដូចជាមនុស្សដែលកាន់តែគ្រប់លក្ខទៅជាមនុស្សដែលសំណប់របស់ព្រះហើយកាន់តែគ្រប់លក្ខ Amen. Amen. And then fourth, ហើយចំណុចទី4 the word of God make man humble. ហើយចំណុចទី4នេះគឺសំខាន់ដូចគ្នាដែរដែលព្រះបន្ទូលរបស់ព្រះគឺព្រះបន្ទូលរបស់ព្រះគឺធ្វើឲ្យមនុស្សមានចិត្តរៀបទៀបឬក៏រៀបសារ God give His true blessing to His humble people. ចឹងព្រះក៏ប្រទានព្រះពរយ៉ាងពិតប្រាកដសម្រាប់អស់អ្នកដែលមានចិត្តរៀបសារ God's grace and love is a true blessing is given. He will give humble person. អញ្ចឹងទាំងព្រះគុណទាំងសេចក្តីស្រឡាញ់ទាំងសេចក្តីមេត្តាទាំងអស់ហ្នឹងគឺនឹងផ្ដល់ឲ្យអស់អ្នកដែលមានដួងចិត្តរៀបសារនៅចំពោះទ្រង់គឺអ្នកដែលមានចិត្តរៀបសារទៀបរៀបទៀប How can you be is humble person? អញ្ចឹងតើធ្វើមិនទៅដើម្បីអ្នកទាំងអស់គ្នាថាតើខ្ញុំធ្វើមិនទៅដើម្បីឲ្យជីវិតរបស់ខ្ញុំរស់នៅហើយមានចិត្តដែលរៀបសារអញ្ចឹង How? ធ្វើដោយរបៀបណាទៅ What about you? គឺតាមរយៈព្រះបន្ទូលរបស់ព្រះទៀត Should be. អញ្ចឹងគឺដោយចាតិយកថាចំពុក17ខ19ដល់20បានចែងបែបនេះត្រូវឲ្យសិភៅនោះនៅជាមួយនឹងខ្លួនហើយត្រូវមើលរាល់តែថ្ងៃជានិច្ចអស់មួយជីវិតផងដើម្បីនឹងទម្លាប់ខ្លួនឲ្យចេះកាត់ផ្លែកដល់ព្រះយេហូវ៉ាជាព្រះនៃខ្លួនប្រយោជន៍ឲ្យបានកាន់តាមគ្រប់ទាំងសេចក្តីដែលមាននៅក្នុងក្រឹតវិន័យនិងច្បាប់ទាំងនេះព្រមទាំងប្រព្រឹត្តតាមផងហើយកុំឲ្យកើតមានចិត្តធំលើពួកបងប្អូនខ្លួនឬងាកបែរចេញពីសេចក្តីបង្គាប់
ទៅខាងស្ដាំឬខាងឆ្វេងឡើយនេះគឺដើម្បីឲ្យបានជីវិតដល់នៅជីវិតជាយូរអង្វែងនៅក្នុងនគរខ្លួនព្រមទាំងកូនចៅរបស់ខ្លួននៅក្នុងពួកសាសអ៊ីស្រាអែលតរៀងទៅ Amen. So the word of God makes us a humble person. អញ្ចឹងគឺព្រះបន្ទូលរបស់ព្រះនៅពេលដែលយើងយកចាប់នៅក្នុងដួងចិត្តរបស់យើងជារៀងរាល់ថ្ងៃយើងបន្តធ្វើជារៀងរាល់ថ្ងៃគឺទ្រង់នឹងធ្វើឲ្យចិត្តរបស់យើងនឹងមានចិត្តដែលរៀបសារ And then God will give you His grace and blessing. ចឹងគ្រប់ទាំងព្រះពរហើយនិងព្រះគុណគ្រប់យ៉ាងទាំងអស់ទ្រង់នឹងផ្ដល់ឲ្យជីវិតរបស់យើងនៅពេលដែលជីវិតរបស់យើងបានរស់នៅដោយរៀបសារដោយកោតខ្លាចដល់ទ្រង់ Arrogant people never receive God's blessing. ចឹងដូចអ្នកទាំងនេះក៏ដឹងទៀតថាមនុស្សដែលគាត់ឆ្មាំងឆ្មៃមនុស្សដែលគាត់មានចិត្តធំគឺច្បាស់ណាស់គាត់មិនងាយនឹងទទួលយកព្រះបន្ទូលរបស់ព្រះហើយព្រះក៏មិនអាចនឹងផ្ដល់ព្រះពរនិងសេចក្តីស្រឡាញ់របស់ទ្រង់ទៅកាន់គាត់បានដែរ So that's why like you shall lead it all the days of his life and you may learn to fear the Lord. You will be blessed. ចឹងដូចជាឃ្លាដំបងដែលយើងឃើញថាគឺយើងត្រូវតែតបព្រះបន្ទូលរបស់ទ្រង់ជាប់នៅក្នុងដួងចិត្តរបស់យើងជានិច្ចហើយបន្តអានបន្តនឹងរក្សាព្រះបន្ទូលនោះនៅជាប់យើងជារៀងរាល់ថ្ងៃអស់មួយជីវិតរបស់យើងដើម្បីយើងមានសេចក្តីកោតខ្លាចដល់ព្រះព្រះនឹងតបឃើញការទាំងអស់នោះហើយទ្រង់ក៏ប្រទានព្រះពរនិងសេចក្តីស្រឡាញ់ជាច្រើននៅក្នុងជីវិតរបស់យើង Like this. ក៏ដោយរូបខាងលើនេះអញ្ចឹង The word of God makes man humble. អញ្ចឹងគឺព្រះបន្ទូលរបស់ព្រះធ្វើឲ្យចិត្តរបស់មនុស្សមានចិត្តដែលរៀបសារ You know, just humble person. So, what do you think about this humble person? Just poor people. អញ្ចឹងតើអ្នកទាំងអស់គ្នាគិតពីអត្ថន័យនៃមនុស្សដែលមានចិត្តរៀបសារឬក៏រៀបទៀមនឹងបែបណាទៅដូចយើងឃើញថាមនុស្សដែលមានចិត្តរៀបសារនោះគឺគាត់រៀបសារខ្លាំងមែនទែនជាមនុស្សដែលល្អមែនទែន You know, in these days, everyone want to show off his life, his possession, his knowledge, and things like that. ហើយចុះបច្ចុប្បន្ននេះវិញពីព្រោះយើងទាំងអស់គ្នារស់នៅក្នុងផែនដីនេះយើងមើលឃើញតែការដែលមនុស្សជាច្រើនចឹងទៅគាត់មានតំណែងដែលខ្ពស់ចឹងទៅគាត់មានតែការដែលគាត់មានអំនួតគាត់អួតអាងគាត់បង្ហាញឬក៏ប្រៀបដូចជាការដែលគាត់មានអំនួតឬក៏សេចក្តីឆ្មាំងឆ្មៃអញ្ចឹង Really? សប្តាហ៍ថ្ងៃនេះ If someone go to the school, restaurant, be fancy food, they take a picture of it. ចឹងឧទាហរណ៍ថាគាត់ម្នាក់នឹងចឹងទៅគាត់បានទៅភោជនីយដ្ឋានមួយដែលថ្លៃមានម្ហូបដែលល្អស្អាតមែនទេអញ្ចឹងគឺគាត់ចាប់ដើមថតរូប selfie ឬក៏ថតរូប Now I have a school, I'm going to school, my restaurant, take a picture. ហើយចាប់ដើមវាថាយើងនឹងធ្វើបែបហ្នឹងដូចគ្នាពីព្រោះពេលខ្លះឧទាហរណ៍ថាយូរម្ដងទៅកន្លែងណាដែលស្អាតដែលល្អអញ្ចឹងចាប់ដើមហើយថតរូបហើយមិនຕົកមើលតែខ្លួនឯងទេគឺបោះទៀតអខ្ញុំទៅថ្ងៃហ្នឹងខ្ញុំទៅកន្លែងហ្នឹងល្អអញញ៉ាំអាហារឆ្ងាញ់ខ្ញុំចាប់ដើមផុសឲ្យចែកគេមើល She said, I don't have a cell phone. Now he has? So anyway, the word of God makes us a humble person. ចឹងគឺមានតែព្រះបន្ទូលរបស់ព្រះប៉ុណ្ណោះដែលធ្វើឲ្យយើងទាំងអស់គ្នាមានដួងចិត្តដែលរៀបសារ ហើយចំណុចទី 5 The word of God makes us wise and joyful. ចឹងគឺព្រះបន្ទូលរបស់ព្រះនឹងធ្វើឲ្យចិត្តរបស់យើងគឺនឹងធ្វើឲ្យជីវិតរបស់យើងនឹងរស់នៅដោយមានប្រាជ្ញាហើយរស់នៅដោយមានអំណរ Let us read together. ចឹងសូមអាននៅខគម្ពីរទរណកម្មចំពុក19ខ7ដល់9ទាំងអស់គ្នា1 2 3 ឯក្រឹតវិន័យរបស់ព្រះយេហូវ៉ានោះគ្រប់លក្ខក៏កែប្រលឹងឡើងវិញសេចក្តីបន្ទាល់នៃព្រះយេហូវ៉ាជាពិតក៏ធ្វើឲ្យមនុស្សខ្លៅល្ងងមានប្រាជ្ញាសេចក្តីបញ្ញត្តិរបស់ព្រះយេហូវ៉ាតាមតែទៀងត្រង់ក៏បណ្ដាលឲ្យចិត្តរីករាយសប្បាយក្រឹតវិន័យនៃព្រះយេហូវ៉ាជាសុទ្ធសាធក៏បំភ្លឺភ្នែក Let's think about it. What is the perfect thing in the world? Pure, 100% pure. What is it perfect and pure? Like that. ចឹងក៏សូមសួរអ្នកទាំងអស់គ្នាថាដោយខខាងលើដែលបានចែងថាគឺគ្រប់លក្ខពាក្យថាគ្រប់លក្ខយើងច្បាស់ណាស់របស់ហ្នឹងគឺសុទ្ធគឺបរិសុទ្ធគឺសុទ្ធហ្មង 100% ថាជារបស់មួយហ្នឹងចឹងក៏សូមសួរថានៅផែនដីយើងតើមានអីដែលសុទ្ធហើយបរិសុទ្ធ 100% អត់ The word of God is perfect and pure. ចឹងគឺមានតែ5ទូរបស់ព្រះប៉ុណ្ណោះដែលគ្រប់លក្ខដែលបរិសុទ្ធ So
making is sure. The word of God is sure, making wise the simple. Is ចឹងដូចយើងឃើញថាគឺមានតែ5ទិបរបស់ព្រះប៉ុណ្ណោះដែលគ្រប់លក្ខយ៉ាងគឺគ្រប់លក្ខពេញខ្នាតបំផុតហើយ5ទិបរបស់ព្រះទៀតសោតក៏បង្ហាញគឺមានន័យថាគឺធ្វើឲ្យមនុស្សដែលខ្លៅល្ងងនឹងមានប្រាជ្ញាឡើងវិញ so that's why we can enjoy our life with word of God. ចឹងគឺមានតែ5ទិបរបស់ព្រះប៉ុណ្ណោះដែលបានផ្ដល់ឲ្យជីវិតរបស់យើងមានសេចក្តីអំណររស់នៅដោយអំណររស់នៅដោយរីករាយនឹងសុភមង្គល There is joyful life. ចឹងក្នុងព្រះគម្ពីរគឺបានប្រាប់យើងពីជីវិតដែលរស់នៅដោយអំណរនិងរីករាយ Really? So the word of God is so powerful word. ហើយក៏ព្រះបន្ទូលរបស់ព្រះគឺប្រៀបដូចជាព្រះបន្ទូលដែលមានអំណាចមានធម៌ពលនៅពេលដែលយើងបានទទួលនោះក៏ប្រៀបដូចថាយើងទទួលបាននូវប្រាជ្ញាហើយនឹងធម៌ពលដែរ Rejoicing together. ចឹងដូចរូបខាងលើនឹងចឹងគឺដូចរូបខាងលើនឹងចឹងគឺគាត់អត់ដែលស្គាល់គ្នាទេមានថាគាត់ឲ្យគ្នាមានក្តីស្រឡាញ់នឹងដល់អំណរមែនទេ Really? They are pure, pure heart. ចឹងដូចពួកគាត់ក្មេងៗទៅអញ្ចឹងដួងចិត្តរបស់គាត់នឹងគឺបរិសុទ្ធមែន Now ទេ you guys almost in the adult age, you don't have this contaminate heart. អញ្ចឹងដូចយើងឃើញថាចិត្តរបស់គាត់ចូលដល់តែគាត់ធ្វើអីមួយដូចយើងដឹងថាក្មេងគឺគាត់ត្រង់ណាស់គាត់មិនមែនណាថាអោខាងក្រៅផ្សេងខាងក្នុងផ្សេងទេឧទាហរណ៍ថាយើងទាំងអស់គ្នាបើយើងធំហើយយើងចាស់ហើយច្បាស់ណាស់ចិត្តរបស់យើងគឺច្បាស់ជាមានការកង្វក់ដែលនៅក្នុងនោះច្រើន First time met, ចឹង and ដូចរូបខាងលើនឹងអញ្ចឹង beautiful. ចឹងដូចរូបខាងលើនឹងអញ្ចឹងគាត់ជួបគ្នាជាលើកទី1ទេគឺលើកទី1ហ្មងដែលគាត់ជួបគ្នាហើយគាត់អោបគ្នាគាត់លេងមួយគ្នា The word of God makes us joyful life and cheerful life. អញ្ចឹងព្រះបន្ទូលរបស់ព្រះនឹងផ្ដល់ឲ្យយើងរស់នៅក្នុងជីវិតដែលដួងចិត្តរបស់យើងបានបរិសុទ្ធគឺដូចជាក្មេងៗយ៉ាងអញ្ចឹងហើយយើងរស់នៅដោយមានប្រាជ្ញាទៀត Amen. 26. The word of God firmly build up the faith of sin. You are already Christian life is build up, increasing more and more. ចឹងចំណុចទី6ដែរនៅពេលដែលយើងនិយាយថាយើងត្រូវការព្រះបន្ទូលរបស់ព្រះច្បាស់ណាស់បន្ទាប់ពីយើងទទួលបានសេចក្តីសង្គ្រោះព្រះបន្ទូលរបស់ព្រះគឺនឹងពង្រឹងសេចក្តីជំនឿរបស់យើងជាពួកបរិសុទ្ធដែលនៅចំពោះព្រះគឺនឹងធ្វើឲ្យយើងរឹងមាំតាមរយៈព្រះបន្ទូល Let us return. ចឹងសូមអាននៅកិច្ចការចំពោះ20ខ32ទាំងអស់គ្នា1ពី3ឥឡូវនេះខ្ញុំផ្ញើអ្នករាល់គ្នាទុកនឹងព្រះហើយនឹងព្រះបន្ទូលនៃព្រះគុណទ្រង់ដែលអាចនឹងស្អាងចិត្តហើយនឹងឲ្យអ្នករាល់គ្នាមានគេអាករនៅក្នុងពួកនៃអស់អ្នកដែលបានញែកជាបរិសុទ្ធ Yes. The word of God will transform foolish into those wise. ចឹងដូចយើងដឹងថាព្រះបន្ទូលរបស់ព្រះគឺបានផ្លាស់ប្ដូរយើងគឺបានផ្ដល់ឲ្យយើងនៅពេលខ្លះយើងមានប្រាជ្ញាដែលមានកម្រិតពេលខ្លះយើងល្ងងមែនទេប៉ុន្តែនឹងផ្លាស់ប្ដូរយើងឲ្យមានប្រាជ្ញា In addition, God's word make people happy and give them true satisfaction in their heart. អញ្ចឹងដូចគ្នាដែរព្រះបន្ទូលរបស់ព្រះក៏នឹងស្អាងចិត្តយើងឡើងមានន័យថានឹងលើកទឹកចិត្តរបស់យើងនឹងកំសាន្តដួងចិត្តរបស់យើងហើយក៏នឹងញែកជីវិតរបស់យើងឲ្យរស់នៅជាកូនដែលបរិសុទ្ធជាមនុស្សដែលបរិសុទ្ធមែនទេ Really? And what about is able to build your spiritual life, your spiritual build up. ចឹងក៏មានន័យថាព្រះបន្ទូលរបស់ព្រះគឺប្រៀបដូចជាបានឧទាហរណ៍ថាផ្ទះនឹងមួយអញ្ចឹងចុះអញ្ចឹងនៅពេលដែលទទួលបានការសាងសង់វានឹងកាន់តែល្អកាន់តែប្រសើរឡើងអញ្ចឹងយើងដូចគ្នានៅពេលដែលព្រះបន្ទូលរបស់ព្រះចូលក្នុងដួងចិត្តរបស់យើងជីវិតរបស់យើងក៏រីកចម្រើនដូចគ្នាដែរ We can grow spiritually and physically through the word of God. អញ្ចឹងយើងអាចលូតលាស់បានយើងអាចរឹងមាំយើងអាចមានកម្លាំងកាន់តែខ្លាំងកាន់តែមុតមាំអីនោះគឺតាមរយៈព្រះបន្ទូលរបស់ព្រះដែលធ្វើឲ្យទាំងរូបកាយរបស់យើងនិងវិញ្ញាណរបស់យើងរីកចម្រើនជានិច្ច More and more increase. អញ្ចឹងគឺបន្ថែមការឡើងគឺបន្ថែមហើយបន្ថែមទៀត Amen. អាមែន So 119, 50. Let us read អ together. ញ្ចឹងសូមអានក្នុងកានចំពោះ119ខ50ទាំងអស់គ្នា1ពី3នេះហើយជាសេចក្តីកំសាន្តចិត្តដល់ទូបង្គំក្នុងវេលាដែលទូបង្គំកើតទុក្ខព្រួយគឺព្រះបន្ទូលត្រង់បានប្រោសឲ្យទូបង្គំមានកម្លាំងឡើង The God's word is not only joy and comfort, but also what is it? Life, right?
ចឹងដូចយើងឃើញនៅឃ្លាខាងលើនឹងចឹងព្រះបន្ទូលរបស់ព្រះមិនមែនគ្រាន់តែកំសាន្តចិត្តរបស់យើងនៅពេលដែលយើងកើតទុកព្រួយតែប៉ុណ្ណោះទេគឺនឹងផ្ដល់ឲ្យយើងនៅក្នុងជីវិតដែលមានពន្លឺទៀត Yes, so we are the human we need as comfort. So each other, comfort each other, encourage each other, love each other. ចឹងដូចយើងដឹងហើយថាការរស់នៅរបស់យើងទាំងអស់គ្នាយើងអាចរស់នៅម្នាក់ឯងបានទេយើងត្រូវការមើលថែការពារគ្នាទៅវិញទៅមកការស្រឡាញ់គ្នាទៅវិញទៅមក True comfort from the word of God. អញ្ចឹងអ្នកដែលអាចការពារយើងយ៉ាងពិតប្រាកដទាំងរូបកាយនិងវិញ្ញាណរបស់យើងបានគឺជាព្រះបន្ទូលរបស់ព្រះគឺមកពីព្រះ So that's why this is my comfort in my flesh. Your word has given me life. ចឹងគឺដូចជាឃ្លាខាងលើនឹងអញ្ចឹងអ្វីដែលអាចកំសាន្តដល់ចិត្តទូបង្គំបាននៅក្នុងវេលាដែលទូបង្គំមានទុក្ខព្រួយហ្នឹងគឺជាព្រះបន្ទូលរបស់ព្រះដែលបានប្រោះគឺបានការពារយើង Amen. 자, 7. ហើយចំណុចទី How 7 to handle attitude speech is correctly. អញ្ចឹងនេះគឺតើធ្វើមិនទៅដើម្បីយើងមានដំណោះស្រាយយើងដោះស្រាយនៅបញ្ហាមួយហ្នឹងជាមួយនឹងអាកប្បកិរិយាដែលត្រឹមត្រូវនិងការនិយាយចេញទៅដោយត្រឹមត្រូវ Word of God. So អញ្ចឹងគឺមានតែតាមរយៈព្រះបន្ទូលរបស់ព្រះប៉ុណ្ណោះគឺដោយទំនុកអង្ការចំពុក119ខ131បានចែងបែបនេះទូបង្គំបានហាមាត់ដកដង្ហើមធំដោយនឹករលឹកដល់សេចក្តីបង្គាប់របស់ទ្រង់ Amen. អាមែន So therefore we have to have a desire to learn the word of God. អញ្ចឹងគឺនៅក្នុងពេលនេះគឺចាប់ពីពេលនេះទៅគឺគាត់សូមចិត្តអ្នកទាំងអស់គ្នាថាយើងត្រូវតែមានបំណងថាខ្ញុំត្រូវតែរៀនព្រះបន្ទូលរបស់ព្រះ We have to learn until die. ពីព្រោះយើងដឹងថាគឺគ្រប់យ៉ាងទាំងអស់នៃជីវិតរបស់យើងមិនថានៅកន្លែងណាទេជីវិតរបស់យើងគឺរស់នៅជាមួយនឹងការរៀនជានិច្ចរហូតដល់ថ្ងៃដែលយើងនឹងចាក់ចេញនិងយើងនឹងស្លាប់ទៅវិញ We have to learn so many things by the word of God. អញ្ចឹងដូចគ្នាដែរនៅក្នុងការរស់នៅរបស់យើងអាចរៀនបានច្រើនខ្លាំងណាស់តាមរយៈព្រះបន្ទូលរបស់ព្រះគឺរៀនបានច្រើនខ្លាំងណាស់ 자, let us together final word. ចឹងសូមអាននៅខគម្ពីរចុងក្រោយខាងលើជាមួយគ្នា1 2 3ទូបង្គំមិនបានបង្អែបង្អង់ឡើយគឺបានប្រញាប់និងរក្សាអស់ទាំងសេចក្តីបង្គាប់របស់ទ្រង់ Let not forget that if we obey the word, God's word quickly, we will receive greater blessing. ចឹងគឺសូមឲ្យអ្នកទាំងអស់ចងចាំនៅក្នុងដួងចិត្តថាគឺមិនត្រូវបង្អែបង្អង់ទេគឺកុំឲ្យភ្លេចអសោះពីការគោរពដល់ព្រះគឺកុំឲ្យភ្លេចពីការដែលកោតខ្លាចដល់ព្រះឲ្យសោះពីព្រោះកាលណាដែលយើងនៅចងចាំជារឿងរហូតមានថាព្រះនឹងផ្ដល់អំណោយដែលល្អមែនទែនផ្ដល់នៅរង្វាន់ដែលល្អមែនទែនសម្រាប់ជីវិតរបស់យើងគឺធំខ្លាំងណាស់ធំធេងខ្លាំងណាស់ Right? So that's why you should obey the word of God quickly. ចឹងអ្នកត្រូវតែប្រញាប់នៅក្នុងការដែលគោរពប្រតិបត្តិដល់ព្រះកុំឲ្យពជាពេលទៀតឲ្យយើងត្រូវតែធ្វើវា Right? Don't delay to obey the word of God. ដូច្នេះកុំឲ្យពជាពេលនៅក្នុងការគោរពដល់ព្រះឡើយគោរពដល់ព្រះបន្ទូលរបស់ព្រះឡើយ Many people just delay. Next day, next time, next week, next month, next year. ចឹងដូចអ្នកទាំងគ្នាដឹងហើយថាទាំងខ្ញុំទាំងអ្នកទាំងធ្លាប់អញ្ចឹងដូចគ្នាធ្លាប់កុហកដូចគ្នាឧទាហរណ៍ថាពេលខ្លះអញ្ចឹងទៅយើងដឹងថារឿងហ្នឹងគឺចាំបាច់ធ្វើតែយើងនិយាយថាចាំថ្ងៃស្អែកថ្ងៃក្រោយខែក្រោយអាទិត្យក្រោយឆ្នាំក្រោយគឺយើងនឹងពន្យាពេលរហូត Don't be deceived by Satan. ដូច្នេះគឺសូមអ្នកទាំងគ្នារស់នៅដោយប្រាជ្ញាយើងមិនត្រូវធ្លាក់ទៅក្នុងការលបងរបស់អរិយនោះទេ Satan says always he deceives like this. Next time you should have time. Next now I'm so busy. Next. ចឹងដូចអ្នកទាំងគ្នាដឹងហើយថានៅក្នុងចិត្តរបស់យើងពេលខ្លះយើងមានអារម្មណ៍ថាយើងមានលឺសំឡេងមួយដែលតែប្រាប់យើងថាអត់អីទេយើងនៅមានជីវិតនៅមានពេលវេលាបន្តទៀតថាចឹងចាំពេលក្រោយទៅថ្ងៃក្រោយទៅចាំពេលក្រោយទៀតទៅឥឡូវរវល់ណាស់ហត់ណាស់សម្រាប់សិនទៅចឹងនេះគឺជាការលបងរបស់អរិយ Pay counter. This week Bible seminar you should attend Bible seminar. Okay, Pastor. Okay. I was so this day so busy. Next time.
ចឹងនៅពេលដែលឧទាហរណ៍ថាយើងមានសិក្ខាសាលាក្នុងសប្តាហ៍នេះគឺគាត់សុំតែដល់អ្នកឲ្យចូលរួមមកចឹងក៏មានបងប្អូនខ្លះឬក៏ពេលដែលយើងចែកខត្តប័ណ្ណឬក៏ផ្សាយនឹងល្អចឹងគាត់និយាយថាចាលោកគ្រូខ្ញុំនឹងមកអូខេខ្ញុំមកប៉ុន្តែអត់មកទេអូឥឡូវរវល់បាត់ហើយចាំលើក្រោយចាំខែក្រោយហ្មងទៅ Keep in mind, Bible is talk about your blessing, your life and your life. ចឹងមូលហេតុដែលគាត់បញ្ជាក់ដល់ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាថាយើងត្រូវតែចូលរួមសិក្ខាសាលាជាមួយគ្នាម្ដងហើយម្ដងទៀតដោយសារតែព្រះគម្ពីរមិនមែននិយាយពីពួកខ្ញុំដែលហៅទាំងអស់គ្នាទេគឺនិយាយពីជីវិតរបស់យើងម្នាក់ៗគឺខ្លួនយើងម្នាក់ៗ So also, first of all, we should have assurance of salvation. ដូច្នេះហើយបានជាការដែលគាត់ចង់ឲ្យអ្នកចូលរួមសិក្ខាសាលាព្រះបន្ទូលរបស់ព្រះឲ្យកាន់តែច្បាស់ពីព្រោះជីវិតរបស់អ្នកនឹងផ្លាស់ប្ដូរហើយការទទួលបានការធានាសេចក្តីសង្គ្រោះនឹងគឺជាចំណុចសំខាន់ខ្លាំងមែនទែន Without assurance of salvation, we cannot follow the word of God. ព្រោះយើងដឹងហើយថាបើសិនជាយើងគ្រាន់តែមកព្រះវិហារទេយើងអត់មានការធានានៃសេចក្តីសង្គ្រោះយ៉ាងពិតប្រាកដទេយើងអត់អាចនឹងរស់នៅហើយធ្វើតាមត្រង់បានទេអត់អាចស្ដាប់បង្គាប់ត្រង់ Therefore, the Bible seminar is very, very important. ដូច្នេះហើយសិក្ខាសាលាព្រះគម្ពីរដែលសម្រាប់របស់ព្រះវាមានសារៈសំខាន់មែនទែនសម្រាប់ជីវិតរបស់យើង 어떻게 Bible seminar 해? ចឹងគឺសូមសន្យាបានអត់ថាចូលរួមសិក្ខាសាលាទាំងអស់គ្នា 줄래? បានទេ And then invite your neighbors, your family, your friends. ហើយដូចគ្នាដែរអ្នកទាំងអស់គ្នាត្រូវតែស្រឡាញ់ខ្លួនឯងយើងអត់គួរនាំខ្លួនយើងទៅឋាននរកទេហើយយើងក៏គួរតែអញ្ជើញគ្រួសាររបស់យើងមនុស្សដែលយើងស្រឡាញ់ឲ្យចូលរួមជាមួយ Tuesday, Korean mission team, 6th mission team, almost young people, college, university students will come. ហើយខែ2នេះដែរដែលយើងនឹងមានសិក្ខាសាលានេះគឺមានបងប្អូនកូរ៉េដែលគាត់មកដូចគ្នាប៉ុន្តែគាត់មកតែ6នាក់ទេហើយអ្នកដែលគាត់មកហ្នឹងដូចជាគាត់រៀននៅវិទ្យាល័យមហាវិទ្យាល័យអ្នកដែលរៀននៅសាកលអីទេក្មេងៗ Why do they come to our Cambodia? ឥឡូវក៏សូមសួរអ្នកទាំងអស់គ្នាឆ្លើយបានអត់តែហេតុអីបានគាត់នាំគ្នាមកអញ្ចឹងក្មេងៗហើយនាំគ្នាមកអញ្ចឹងដើម្បីអីតែហេតុអីទៅហេតុអីបានគាត់នាំគ្នាមកគឺដើម្បីផ្សាយដំណឹងល្អដល់អ្នកទាំងអស់គ្នាហ្នឹងឯង They want to deliver the true blessing. ដល់ជាពួកគាត់នៅក្មេងក៏ប៉ុន្មានប៉ុន្តែគាត់ទទួលបានសេចក្តីសុខសាន្តមកពីព្រះគាត់ពិតជាចង់នាំដំណឹងល្អនោះមកដល់អ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាទទួលបានដូចជាគាត់ដែរ They really want to help us. ចឹងក៏ដូចគ្នាដែលគាត់ចង់ជួយនៅសេចក្តីជំនឿដែលនៅខ្មែរយើងគឺចង់ជួយខ្លាំងមែនទេ So everyone is joining the Bible seminar and then you should check your salvation, true salvation. ចឹងគឺសូមអ្នកទាំងអស់បានចូលរួមទាំងអស់គ្នាហើយហៅក្រុមគ្រួសាររបស់អ្នកទាំងអស់គ្នាឬក៏មនុស្សដែលអ្នកទាំងអស់គ្នាស្រឡាញ់ហើយយើងនឹងបណ្ឌិតមើលទាំងអស់គ្នាថាតើជីវិតរបស់យើងដែលរស់នៅក្នុងសេចក្តីជំនឿហ្នឹងបានត្រឹមត្រូវហើយឬនៅ So let's pray. ចឹងសូមអធិដ្ឋានបញ្ចប់ជាមួយគ្នា Our Heavenly Father, thank you for saving us from eternal destruction. បិតានៃគុណនៅឋានសួគ៌គុណអរព្រះគុណទ្រង់ដែលទ្រង់បានជួយសង្គ្រោះជីវិតរបស់កូនឲ្យរួចពីការដាក់ទោសដ៏អកលជានិច្ច Also, thank you for letting us here together to learn your word. ហើយកូនក៏អរព្រះគុណទ្រង់ក្នុងការដែលថ្ងៃនេះទ្រង់បានញែកពេលវេលាសម្រាប់កូនដែលបានរៀននៅព្រះបន្ទូលដ៏បរិសុទ្ធរបស់ទ្រង់ Today, we have learned what important your word. ចឹងនៅថ្ងៃនេះដែរគឺកូនបានរៀនអំពីសារៈសំខាន់ដែលមានតម្លៃខ្លាំងបំផុតសម្រាប់ជីវិតរបស់កូនគឺជាព្រះបន្ទូលរបស់ទ្រង់ Please help us when we can read your word every single day and memorize your word. បាទឲ្យសូមទ្រង់រក្សាដួងចិត្តរបស់កូនទាំងអស់គ្នាដើម្បីឲ្យកូនបានអាននៅព្រះបន្ទូលរបស់ទ្រង់ជារៀងរាល់ថ្ងៃបានជាប់គឺបានចងទុកព្រះបន្ទូលរបស់ទ្រង់នៅក្នុងដួងចិត្តជារៀងរាល់ថ្ងៃ Please help us all so that we can receive your true blessing by your word. បាទឲ្យសូមជួយកូនទាំងអស់គ្នាដើម្បីឲ្យកូនបានអាននៅព្រះបន្ទូលរបស់ទ្រង់ហើយកូនបានយល់បានទទួលយកនៅអ្វីដែលទ្រង់មានបន្ទូលមកកាន់កូន Father, this week we are going to have a Bible seminar. Those attend people in Bible seminar can be saved by your word. បាទឲ្យគឺនៅសប្តាហ៍នេះដែលកូនមានសិក្ខាសាលាគឺកូននឹងរៀនទាំងអស់គ្នាអំពីព្រះបន្ទូលរបស់ទ្រង់ដូច្នេះសូមទ្រង់ប្រទានឲ្យបងប្អូនទាំងអស់គ្នាបានចូលរួមទាំងអស់គ្នាហើយទទួលបាននូវការធានានៃសេចក្តីសង្គ្រោះយ៉ាងពិតប្រាកដ Thank you so much, Father. We pray. បាទឲ្យគុណពិតជាអរព្រះគុណទ្រង់ខ្លាំងណាស់ក៏សូមថ្វាយគ្រប់ការទាំងអស់នេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន Amen.